សួស្តីអ្នកទាំងអស់គ្នាអញ្ចឹងថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីការដាក់ background នៅក្នុងកម្មវិធី Telegram អញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នាបើក Telegram មកអ្នកទាំងអស់គ្នាអាច Telegram តោះអញ្ចឹងឥឡូវយើងមើលទាំងអស់គ្នាយើងចូលកម្មវិធី Telegram យើងមកតោះទៀតនេះអ្នកទាំងអស់គ្នាឃើញក្នុងឆាតរបស់ខ្ញុំហើយអ្នកទាំងអស់គ្នាឃើញរូបហ្នឹងឯងអញ្ចឹងអ្នកទាំងអស់គ្នាអាចដាក់បែបហ្នឹងបានដូចគ្នាអញ្ចឹងឥឡូវយើងមកមើលអំពី ជំហាននៃការដាក់រូបភាពឬក៏រូបបេកក្រោនៅក្នុងកម្មវិធីឆាតរបស់ Telegram ទាំងអស់គ្នាតោះអញ្ចឹងដំបូងយើងចូល Telegram យើងមកហើយអ្នកទាំងអស់គ្នានឹងឃើញចាំងបែបនេះហើយអ្នកទាំងអស់គ្នាចុចលើពាក្យ Settings បន្តមកទៀតអ្នកទាំងអស់គ្នាអូមកក្រោមមករូប Appearance នៅខាងនេះ មានសញ្ញារូបជក់នៅខាងឆ្វេងនេះយើងចុចលើវាមកតោះមកអ្នកទាំងអស់គ្នានឹងឃើញទាំងនេះហើយនេះគឺជាពណ៌ដែលអ្នកទាំងអស់គ្នាអាច set background នៅក្នុង Telegram បានអញ្ចឹងដើម្បីដាក់ background ក្នុង chat Telegram យើងបានអ្នកទាំងអស់គ្នាមកមើលពាក្យទីមួយនេះគឺ chat background អញ្ចឹងយើងចុចលើវាមកតោះទៀតវានឹងបោះឲ្យយើងរើសរូបភាពនៅក្នុងកម្មវិធីនឹងស្រាប់អញ្ចឹងអ្នកទាំងអស់គ្នាអាចរើសមួយណាក៏បានដែរឲ្យតែអ្នកទាំងអស់គ្នាពេញចិត្តឧទាហរណ៍ថាខ្ញុំចង់រើសរូបងានេះអញ្ចឹងយើងចុចលើវាអញ្ចឹងមកហើយអ្នកទាំងអស់គ្នាយកពាក្យ set បើសិនអ្នកទាំងអស់គ្នាចង់ដាក់វាឃើញព្រាលៗយក blur អ្នកទាំងអស់គ្នាឃើញគឺ blur ហើយបើយើងចង់យក motion មកវាស្ដៀងគ្នាទេអូខេ ក៏អញ្ចឹងយើងដោះ technique ចេញវិញមកព្រោះយើងចង់ឃើញរូបអូខេអញ្ចឹងបន្ទាប់ពីអ្នកទាំងអស់គ្នាចេះរើសរូបហើយយើងនឹងយកពាក្យ set អញ្ចឹងគឺរួចរាល់ទៅហើយឥឡូវខ្ញុំសូមបិទហើយយើងចូលទៅមើល Telegram យើងទាំងអស់គ្នាអញ្ចឹងខ្ញុំសូមយកឆាតជាមួយនរណាម្នាក់អញ្ចឹងនេះអញ្ចឹងអ្នកទាំងអស់គ្នាអាចចូលដាក់តាមនឹងបានអូខេ ទោះអញ្ចឹងការសេតរូបនៅក្នុងបេកក្រោនឆាតរបស់Telegram គឺបានមកដល់ទីបញ្ចប់ហើយអ្នកទាំងអស់គ្នាអាចរើសរូបភាពពីក្នុងទូរស័ព្ទរបស់អ្នកទាំងអស់គ្នាមកដាក់នៅក្នុងឆាតនៅក្នុងកម្មវិធី Telegram បានផងដែរទោះអញ្ចឹងចប់សប្រគ្រប់ទៅហើយសូមអរគុណសូមជម្រាបលា